ដែរលេងដូចមិញមានអីមានអីក្រៅពីហ្នឹងតោះលេង3 2 1ដាក់ដៃនេះដែរមិនចាំថែមមួយទៀតបាទតែខ្ញុំគិតថាវាយើងខោតយកប្លង់នេះវិញដាក់ដៃនេះដែរកុំងើយពេកមកយើងឲនមុខចុះតិចមកទោះស្អីយើងសោយហើយ